ពីដងបរិបូរតាំងអំពីម្សិលមិញនោះក្នុងចិត្តស្មោះសរត្រេកអររូបមា
ព្រះមន្តីឯងសម្បត្តិយត្រាមកដល់អាស្រមកំរំក្រែងចិត្តយើងឡើយណាព្រៀមតាមទឹកចិត្តដឹកអ្នកចុះអញ្ចឹងនោះទៅកំរះញើកអើលោកសេងសានត្រូវអើខ្វិនចប្រមេអស់ផលាផលហាដែលឆាន់សាឡំពីម្សិលមិញក៏គ្រប់ពណ៌ខ្លាយខ្នោតស្វាយព្រីព្រោះចលូផ្នែកផ្លូវត្រាដំណុកដល់ពណ៌ មកកត់លំមត់សេដាមកព្រេងមកប្រាំងសង្រៀនសេមន្សសិលដំណៀនរួចពិសាជូចាត់លវិញឡៃទាំងទឹកឃុំផែផែមនុយជាចំណៃប្រៃតាមទៅរើឆាន់ក៏មាននៅនេថានក្នុងអីហងអីវាងទេនសិទ្ធិខាងបដិសន្តារាងកាត់ស្វាមហាសតហៈព្រះបរមពុទ្ធសាសនាសំណាងសាសួនទៅព្រាមជាការគួសំតាំងទំនៀមទំលាប់ទៅមានព្រះបន្ទូថាអថកេណវណ្ណេអ្នកគេណវាបណៈហេតុនេះ យើងសំសួរណាព្រាមអីព្រៃខែព្រៃមកពៀននេះកំរោះអ្នកឯណានឹងដើរមកដល់ទៅជាចាស់គូរាទៅពណ៌ក្រំគ្រាក្នុងកងកំពុះឧស្សាហ៍ដល់ជុកជ្រោកជុកជ្រោកមកដល់អាយខ្វល់ខ្វាយរោគខ្នងធ្វើជាគ្រូពេទ្យឬមួយបងវិញផ្លូវមកដល់ឋាននេះឬមួយសំណេះសំណាចង់រោគយើងនៅនេះឋានអាយចូលតាព្រាមប្រាប់យើងនេះកាលគ្រាឥឡូវនោះអីហង ឯអន្តព្រាមត្រង់បានស្ដាប់ព្រះរាជអង្គការស្មោះស្មោះព្រះរស់ក្រាបបង្គំទូលថាបើពុតព្រះមហារាជសំភារដោយជាអីសូមមកដល់ចិនវងប្រសើរហើយរីខ្ញុំទៅជានេះជាមនុស្សចាស់ជរាខំត្រៃលីលមួយមកដល់សំណាក់ព្រះអង្គនេះប្រាថ្នាតែមកសំសំដែងព្រះនាងមន្ត្រីរាជកល្យាណីដោយជាព្រះអគ្គមហេសីនៃព្រះអង្គសូមត្រង់ប្រោះព្រះរាជទានមកខ្ញុំទៅជាក្នុង ដែលឡើយអីហងហើយអន្តព្រាមក្រាបទូលសូត្រជាបាបប្រគៀថាដូច្នេះបបុតអមចាស់ស័យកុំខ្ញុំទៅជីនឹកឧបមាបរិជ្ជរតីប្រដូចនៅមហានតែ5គឺកងកាយយមទាយមទាជិះវរតីមហិមហានតីតាំងតែមានទឹកហូរជ្រោះជ្រោះជ្រលងដងស្ទើរហើយហូរធ្លាក់ទៅក្នុងសមុទ្រពំដែតដាច់ខាត់ខានហើយ បបនមចាស់សៃសពសមចានដល់បបកំពេលត្រសៃតែងមកអាស្រ័យព្រះគង្គាអមនុមនីពជាជនផងទាំងឡាយទៅ